វយអេមបូឌីឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបេក្ខជនជាបន្តនេះកើតនៅរាជធានីភ្នំពេញគាត់មានអាយុ21ឆ្នាំខ្ញុំបាទឈ្មោះឈឹមជីវ័នខ្ញុំជាបេក្ខជនមកពីរាជធានីភ្នំពេញសប្តាហ៍ខ្ញុំច្រៀងនៅក្នុងហាងមួយកន្លែងហើយនឹងតាមខនសឺតហើយតាមរោងការផ្សេងផ្សេងគូហាត់អីដែរដែលសម្រាប់ចិត្តឲ្យបងអូនចូលរួមក្នុងកម្មវិធីប្រឡងចម្រៀង The Voice Cambodia គោលដៅរបស់ខ្ញុំចង់ផ្លាស់ប្ដូរជីវិតរបស់ខ្ញុំពីព្រោះខ្ញុំរាល់ថ្ងៃក៏ខ្ញុំជាអ្នកចម្រៀងម្នាក់ដែរដោយសារខ្ញុំមានចំណងចំណូលចិត្តនៅក្នុងវិស័យសិល្បៈដោយសារមានការជំរុញពីឪពុកម្ដាយហើយនឹងអ្នកភូមិរបស់ខ្ញុំមានគិតថាជីវ័នគាត់សម្លេងគាត់ព្រោះអាចទទួលបានជាជំនះនៅក្នុងកម្មវិធីហ្នឹងអត់ទេចាសម្លេងព្រោះបាទបាទរីសម្លេងព្រោះមិនអាចថាសង្ឃឹមទៅថ្ងៃមុខអាចចប់ខ្ញុំនឹងខំវឹកហាត់បន្ថែមទៀតលើកដាក់សម្លេងរបស់ខ្ញុំឲ្យព្រោះជាងនេះរាប់ពាន់ដងដើម្បីឲ្យខូចទាំង4គាត់ចុចយករូបខ្ញុំជីវ័នសប្តាហ៍ថ្ងៃរស់នៅទីណាដែរខ្ញុំនៅភ្នំពេញបងតែភ្នំពេញដែរបាទបាទអាយុប៉ុន្មានហើយ21បង21ឆ្នាំបាទបាទវាជាបបពិសោធន៍ក៏ដូចជាភាពជោគជ័យមួយដែលបងអូនបានឈានមកដល់វគ្គនេះបន្ទាប់ពីយើងមានការជម្រុះជាច្រើនវគ្គក៏ប៉ុន្តែបងជឿជាក់ថាជីវ័នធ្វើបានល្អច្រើនទាំងស្ដាយច្រៀងក៏ដូចជាអារម្មណ៍នៅក្នុងបទចម្រៀងទោះបីជាបងមិនបានឃើញកាយវិការបងអូនឡើងច្រៀងក៏ដោយតែបងស្ដាប់នៅសម្លេងបងអូន
ភាពខ្វះខាតរបស់បងអូនមានតែទួយបំផុតដែលបងអូនមានក៏ប៉ុន្តែបងអូនបានធ្វើល្អច្រើនជាងការខ្វះខាតរបស់បងអូនអញ្ចឹងបើសិនជាមានកម្មវិធីប្រឡងចម្រៀងក្រោយទៀតបងសង្ឃឹមថាបងអូននឹងបានជោគជ័យនៅវគ្គក្រោយបាទអរគុណអឺជីវ័នអាចប្រាប់បងបានទេថាកត្តាអ្វីដែលជំរុញទឹកចិត្តឲ្យបងអូនដាក់ពាក្យចូលមកប្រកួត The Voice Cambodia អឺទីមួយមានពិសេសគឺម៉ាក់ហើយនឹងបងប្អូនគាត់បានឲ្យកម្លាំងទឹកចិត្តខ្ញុំរហូតតាំងពីដើមទីរហូតមកដល់វគ្គនេះហើយនឹងភាសាខ្ញុំចង់កែប្រែនៅបច្ចុប្បន្នរបស់ខ្ញុំខ្ញុំចង់ខ្លាយទៅជាតារាចម្រៀងអញ្ចឹងហើយបងខ្ញុំសម្រេចចិត្តថាមកដាក់ពាក្យប៉ុន្តែមិនយឺតពេកទេប៉ុន្តែមិនយឺតពេកទេសម្រាប់ជីវ័ននៅក្មេងជីវ័ននៅក្មេងចាអឺបងសូមប្រាប់អូនថាប្អូនជ្រើសរើសបទចម្រៀងត្រូវនឹងសម្លេងរបស់ខ្លួនឯងអ្វីដែលប្អូនមានគឺប្អូនមានសម្លេងខ្លាំងចេះលើកដាក់នៅក្នុងបទចម្រៀងប៉ុន្តែចំណុចខ្វះខាតរបស់ប្អូនជាចំណុចមួយដែលប្អូនទទួលយកហើយសម្រាប់តែសិក្សាបន្ថែមនៅក្នុងការកែប្រែប្អូនស្រែកបានខ្ពស់ប៉ុន្តែប្អូនឆាប់តលាក់បន្ថយវីលីមសម្លេងធ្វើឲ្យខ្សោយខ្លាំងជាងសម្លេងដែលកំពុងតែច្រៀងមានន័យថាបន្ទាប់ពីស្រែកបានល្អហើយតលាក់មកវិញគឺរៀងស្ងាត់ពេកធ្វើឲ្យស្ដាប់ប្រូច្រៀងអត់បានហើយខ្សោយជាងគ្នាបន្តិចចំណុចនេះហើយប្អូនត្រូវកែប្រែបន្ទាប់ពីនោះគឺឃើញថាល្អគ្រប់ជ្រុងជ្រោយហើយអរគុណជូនពរឲ្យកែប្រែចំណុចនេះហើយប្អូនត្រឡប់មកវិញសម្រាប់ការប្រកួតលើកក្រោយជឿជាក់ថាប្អូននឹងទទួលជ័យលាភីអរគុណមកគុណចាជីវ័នបងសូមសរសើរអូនថាអូនធ្វើបានល្អអូនច្រៀងបទចម្រៀងបទនេះដូចបងរិទ្ធនិយាយហ្នឹងគឺត្រូវជាមួយនឹងសម្លេងក៏ប៉ុន្តែសម្រាប់បងមិញបងរៀងលឺសូរសម្លេងអូនស្រែកទៅដូចថារៀងញ៉ែតបន្តិចប៉ុន្តែកន្លែងហ្នឹងគឺយើងកែតម្រូវបានទេការដែលចង់ប្រែប្រួលខ្លួនឲ្យខ្លាយទៅជាតារាចម្រៀងសូមឲ្យបងអូនវឹកហាត់បន្ថែមបន្តិចទៀតតែបន្តិចទៀតទេអូនក៏បោះបង់ចោលឱកាសនេះសំខាន់យើងមានម៉ាក់ជាអ្នកជំរុញទឹកចិត្តមានបងប្អូនមានមិត្តភក្តិជាច្រើនដែលគាំទ្រអូនអញ្ចឹងពួកបងក៏ជាអ្នកគាំទ្រអូនដែរសង្ឃឹមថាអូននឹងបន្តការខិតខំប្រឹងប្រែងចង់ក្លាយជាតារាចម្រៀងរបស់អូនឲ្យបានជោគជ័យនៅថ្ងៃណាមួយណាអូនណាចាអរគុណអំបញ្ញមិញនេះចាប់ដើមដំបូងនេះខ្ញុំកំពុងតែស្រឹបទៅឲ្យស្រាប់ទៅដល់កង្វះខាតតែម្យ៉ាងឯងនៅពេលដែលដល់កន្លែងស្រែកអូយធ្វើឲ្យគេអន់ចិត្តភ្លាមខ្លួនចាខ្លួនតាមពិតសម្លេងរបស់ជីវ័នស្រែកបានល្អក៏ប៉ុន្តែដោយឡែកកន្លែងដែលស្រែកឡើងខ្លាំងហ្នឹងមិនមែនឲ្យតែថាបត់នឹងយើងស្រែកទៅហ្មងណាស្រែកហ្នឹងៀបក្នុងនៃមួយលួងលោមផងក៏ប៉ុន្តែជីវ័នមានចំណុចល្អមែនតែនតែកុំអស់សង្ឃឹមណា The Voice Season Girl បងនឹងចាំអូខេចាឱកាសច្រើនមែនតើទាំងពេលស្រែកទាំងពេលបថយយើងលីមិនឲ្យល្អដូចគ្នាចាអរគុណអរគុណតែគាត់តែមានឱកាសបន្តទៀតណាជីវ័នណាសម្រាប់គាត់ខ្ញុំគិតថាគាត់ធ្វើបានល្អច្រើនក្នុងបាក់ខាត់របស់គាត់កន្លែងគាត់ស្រែកហើយនឹងដូចបងនិយាយថាប្រឡែងចោលគាត់ឆាប់ប្រឡែងគាត់ក៏ទៅគាត់នៅគាត់ឆាប់ប្រឡែងជាសិតគេបថយហ្នឹងគាត់បថយវិញខ្លាំងគាត់ប៉ុន្តែសម្លេងគាត់ល្អគឺបងថ្ងៃថ្ងៃនេះខ្ញុំប្រឡងទៅបិទយកបានចូលនៅក្នុងចំណែកផងប៉ុន្តែខ្ញុំនៅតែមានកម្លាំងចិត្តបន្តទៀតដើម្បីដាក់ពីប្រឡងកម្មវិធីដបយនៅលើក្រោយទៀតខមមិនរបស់យើងក៏ដូចជាដំបូងមានរបស់យើងយកទៅអនុវត្តហើយធ្វើតាមសម្រាប់វគ្គក្រោយក្រោយទៀតគាត់ប្រកបជាទទួលបានខូចណាមួយនៅក្នុងពួកយើងប្រហែលជាអាចដើមគ្នាផងតាមមើលខ្ញុំមានអារម្មណ៍ថាកូនបាទកុំបាក់ទឹកចិត្តបាទហ្នឹងហើយអរគុណច្រើនជីវ័នណាជូនពរខំប្រឹងបន្ថែម